ានអីវិញខាងក្រៅខាងក្នុងគេស្អាតដែរតាធំទៀតហ่ะមើលពីក្រៅមិញខំគិតថាតូចដល់ពេលចូលមកដល់ក្នុងធំទូលាយតាតើនៅបោះគេយយហើយមើលទៅតែភ្នែកម្យ៉ាងណែតាសង្ហាយត្រូវមែនមិនខ្ជាបានតែមាត់ណាមកគុនចូលមកគុនចេះនៅឈោសស្អីមិនចូលមកអង្គុយមកម៉ាក់ខ្ញុំមានសំណាងម៉ាក់ខ្ញុំមានតាមស្រឡាញ់នឹងម៉ាក់អេអត់ទេទេខ្ញុំមានស្រឡាញ់នឹងអីហើយចុះគុនអាយនិយាយអីហ្នឹងតលិចតកៅតជើងបងហ្នឹងគុនចុះសង្ហាដែលម៉ាក់ឃើញពីម្សិលមិញហ៎ម៉ាក់គិតថាគាត់មិនដែរអេកូននឹងល្អតាណាគេមានការងារល្អធ្វើគេរៀនចេះជ្រៅជ្រះណាគេមានឡានឈីណាមួយនេះគេជាកូនអ្នកស្រុកភូមិយើងទៀតណាបិទតែគេកាព្រីកាព្រីអត់ម៉ែមែនតែកូននឹងល្អតាចុះបើគេចូលណែចូលចូលអីអីនឹងដើមហៅដល់ហ្មងណែណែចូលមកអង្គុយលេងសិនអត់មួយណែចូលមកអង្គុយដើម្បីជួយវិចនំកញ្ញាខ្លះទៅណាក្មេងៗឥឡូវមិនសូវនឹកនេះអារឿងវិចនំណេកហ្នឹងទេណាចូលមកណែកញ្ញារៀបចំឲ្យបងអង្គុយទៅណែអាបងខំមកលេងចៃមិញនឹកឈ្មោះបងឯងចាអញ្ចឹងអង្គុយចាណែកុំឲ្យដឹងឲ្យសោះថាគិតអីមិនល្អមួយខ្ញុំកំពុងគិតអីនឹងខ្ញុំកំពុងគិតថាបើម៉ាក់ខ្ញុំបានញ៉ាំសមតែខ្ញុំធ្វើមិនដឹងល្អប៉ុណ្ណាទេអរគុណណាស់ដែលនាំខ្ញុំមកទីនេះ
មានពេលវេលាល្អល្អជាមួយអ៊ំហើយមើលទៅគាត់ណាដូចជាម៉ាក់ខ្ញុំដល់ហើយចុះពាក្យតែនិយាយថ្ងៃមុននោះជាពាក្យប្រាប់ពាក្យណាពាក្យដែលប្រាប់ម៉ាក់ខ្ញុំនៅវត្តថ្ងៃមុននោះខ្ញុំប្រាប់ថាម៉េចគឺសង្ហាប្រាប់គាត់ថាចង់ធ្វើជាកូនប្រសាររបស់គាត់ហ៎ប៉ិតអត ផ្លេតមកកូនណែម៉ាក់ពឹងកូនទាំងពីរយកនំសំទាំងអស់នេះទៅចែកជូនអ៊ំកញ្ញាចុងភូមិនោះណាហើយតិចទៀតជីឡានមកទៅនោះណែកូនណែយកទៅសាវនេះតាមម៉ាក់ទៅខ្ញុំអ្នកបើកទៅខ្ញុំវិញអត់ទេទៅខ្ញុំអ្នកបើកវិញអត់ទេទៅខ្ញុំវិញអត់ខ្ញុំទៅខ្ញុំអត់ខ្ញុំទៅខ្ញុំអត់អើយអមយោណែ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 អមយោអត់ចង់ឡើងឡានអត់ស្បាយឡើងឡានលឿនមកកុំឲ្យអមគាត់ចាំវើថាមែនស្អប់ចុកលើតតែបានខែបនខែទៀនកុំនិយាយអីព្រះក្នុងវត្តណាត្រៀមប្រជុំឆ្នាំក្រោយមានសមាជិកថ្មីមកលេងយីតាដែរអ្នកទេសនាទាំងអស់គ្នាប្រកាសជាឆ្ងល់ហើយថាតើកញ្ញានិងសង្ហាអាចផ្ដូររាងកាយគ្នាវិញបានទេខ្ញុំមិនប្រាប់ទេទុកឲ្យឆ្ងល់សិនចុះ Toyota Move Your World